ម្ចាស់សម្ដែងធម៌អប់រំពុទ្ធបរិស័ទបានតែកុំនិយាយប៉ះពាល់រឿងយោបាយនាំតែលំបាកដល់ខ្លួនសូមម្ចាស់សម្ដែងទៅតាមធម៌បានហើយសម្ដែងធម៌ហ្នឹងតែខ្ញុំនយោបាយវាធម៌ហ្នឹងឯងនិយាយសង្គមបានល្អហ្នឹងបើតែអាត្មានិយាយប៉ុណ្ណឹងបើស្ទើរតែមានរឿងមានរ៉ាវក៏មិនដឹងធ្វើម៉េចរស់នៅមួយស្រុកសង្គមយ៉ាងរ៉ៃអញ្ចឹងនឹងរស់ទៅអីបើស្ទើរតែព្រោះនិយាយយ៉ាងនិយាយធម៌អញ្ចឹងវាមានរឿងមានរ៉ាវក៏មិនដឹងធ្វើម៉េចនឹងធ្វើម៉េចទៅតាមនោះទៅសង្គមយើងវាអត់ធរញោមរឿងនយោបាយមិនមែនជារឿងក្រៅខ្លួនទេមនុស្សដែលមានគុណធម៌មនុស្សមានការយល់ការយល់ជាចំណុចចាប់ផ្ដើមមនុស្សមានការយល់តែមានគុណធម៌យល់ហើយមានគុណធម៌មានគុណធម៌មនុស្សដែលមានគុណធម៌ហ្នឹងទៅធ្វើនយោបាយនយោបាយប្រកបដោយគុណធម៌ប្រទេសដែលប្រកបដោយនយោបាយប្រកបដោយគុណធម៌អញ្ចឹងសេដ្ឋកិច្ចនឹងចម្រើនសេដ្ឋកិច្ចចម្រើនការសិក្សាអប់រំបច្ចេកទេសក្នុងសាលាក៏ចម្រើនគ្រប់គ្នាក៏បានសុខផ្ទុយមកវិញវិបត្តិកំណត់តែវិបត្តិកំណត់ហើយវិបត្តិតែវិបត្តិកំណត់ហើយវិបត្តិគុណធម៌ឲ្យមនុស្សតែវិបត្តិកំណត់វិបត្តិគុណធម៌វិបត្តិគុណធម៌មនុស្សទុច្ចរិតហ្នឹងដែរអត់គុណធម៌ទៅធ្វើនយោបាយវិបត្តិនយោបាយដល់ពេលនយោបាយវិបត្តិវិបត្តិសេដ្ឋកិច្ចតែស្រុកមិនស្រួលហើយនោះនៅក្នុងដែនសមត្ថភាពក៏មិនបានស៊ីចុកគ្រប់គ្រាន់ដែរវិបត្តិនយោបាយវិបត្តិសេដ្ឋកិច្ចហើយតែវិបត្តិសេដ្ឋកិច្ចហើយសិក្សាអប់រំក៏ទៅតាមនោះវិបត្តិគ្រប់យ៉ាងពេលនោះតាំងយោមទាំងអាត្មាសោយពររត់ឲ្យដល់ពេលអញ្ចឹងការនិយាយចូលក្នុងសង្គមនិយាយអីទៅនិយាយឲ្យមនុស្សមានគុណធម៌អាត្មានិយាយពីនឹងធម៌ទៅអាប៉ុន្តែពេលខ្លះវាមានការនិន្ទារេះតេដៀលថាដែរដូចនាងអីពីរអ្នកមិញស្មាតឹមនិយាយដើមគាត់នោះលោកខ្លះលោកថាកុំនិយាយដើមគេកុំទៅលាប់និយាយដើមគេគេខឹងហើយយើងបាបទៀតអាស្មាថាត្រូវតែនិយាយដើមគេប៉ិននិយាយមានទឹះដៅមនុស្សល្អនិយាយដើមគេក្នុងន័យ2បើបង្ហាញពីខុសត្រូវទី2ញាំងមនុស្សកុំឲ្យប្រឹកទៅផ្លូវនឹងចំណែកមនុស្សខូចនិយាយដើមគេទៅក្នុងទឹះដៅតែមួយមូលកាច់បខូចគេឲ្យគេវិញមនុស្សល្អទាំងឡាយនិយាយដើមមនុស្សអាក្រក់ក៏មាននិយាយដើមមនុស្សល្អក៏មានចុះនិយាយដើមមនុស្សល្អយ៉ាងម៉េចលើកពីរឿងមនុស្សល្អពីអតីតកំបាំងមុខដោយចំពោះមុខដោយបើបង្ហាញអ្នកនេះជាសប្បុរសការងារនេះជាសប្បុរសគួរសមាធិក៏គប់រកគាត់អ្នកនេះទាំងធ្វើអាក្រក់បុគ្គលអាក្រក់ឈ្មោះនេះឈ្មោះនេះមិនគួរធ្វើតាមទេទាំងធ្វើនេះមិនត្រឹមត្រូវទេនាំនៅការវិនិច្ឆ័យត្រូវតែនិយាយសម្រាប់អាត្មាយល់ថាគួរតែនិយាយអត់មានថាគេខ្លាចគេស្អប់អូនស្អប់អីស្អប់ទៅរឿងស្អប់ជារឿងធម្មតាដេកតាមធម្មតាដេកមិនធ្វើអីសោះគេស្អប់ដែរអញ្ចឹងបានជាគេស្អប់ហើយស្អប់មានប្រយោជន៍ប្រយោជន៍មកពីខ្មែរឥឡូវខ្វះគំនិតចិត្តនិយមបានអញ្ចឹងគុណម្ចាស់តាឈៀនមានន័យថាម៉េចឈៀននឹងប្រែថាការដុតកម្ដៅកិលេសការដុតកម្ដៅកិលេសប្រព្រឹត្តទៅក្នុងផ្លូវ2ទី1គេថាដុតកិលេសដោយអំណាចនៃសមាធិពេលណាដែលញោមតាមខ្យល់ចេញចូលគេហៅថាអារាមណោបនិឈានពេលដែលចិត្តយើងតាំងមមណាចេញក៏ដឹងចូលក៏ដឹងល្អិតក្រោតគ្រេតក៏ដឹងអាធរល្អិតក៏ដឹងស្ទាត់ចំណេញទៅក្នុងរឿងចេញចូលសតិនឹងចិត្តដែលវាតោងតែរឿងខ្យល់ចេញចូលមិនឲ្យវាវិញទៅកាន់ទីណានោះគេហៅថាអារាមណោបនិឈានការដុតកម្ដៅកិលេសដោយការយកអារម្មណ៍ជាទីតាំងការសម្លឹងអារម្មណ៍ឈានអ្នកប្រើការសម្លឹងដុតកម្ដៅកិលេសខ្យល់ចេញចូលជាអារម្មណ៍វាយោធាតពេលដែលយើងធ្វើអញ្ចឹងញោមកម្ចាត់បងនៅនិវរណធម៌កម្ចាត់កិលេសតែមិនដាច់ឆ្លាស់ទេពេលដូចយើងសម្លៀងកបិតអញ្ចឹងកបិតយើងស្លាយកាន់យើងសម្លៀងឲ្យវាជ្រះមុខបន្តិចដោយណៃសមាធិគេថាអរមណោបនិឈានចំណែកមួយទៀតវិបស្សនាបញ្ញាដែលអាកាត់លើកឡើងកាន់ត្រៃលក្ខអនិច្ចំទុក្ខអនត្តាឃើញខ្យល់យកខ្យល់មិនមិនមែនជាអីផ្សេងយកខ្យល់មិនដែលស្ទាត់ជំនាញហ្នឹងឈលលើខ្យល់យកខ្យល់ជាអរំបច្ចានាខ្យល់ជាវេយោធាតកាត់ឡើងតាមហេតុតាមបច្ច័យអនិច្ចំទុក្ខអនត្តាអនុគេហៅថាលក្ខណោបនិឈានមើលលក្ខណៈនៃខ្យល់ជាអនិច្ចំទុក្ខអនត្តាក៏ជាការកាត់បងនៃកិលេសដែរហ្នឹងកាត់ដាច់ហ្មងអស់បាទទៀតហ្មង
នឹងហៅឈៀននឹងពេលខ្ញុំឈៀនមិនមែនឈៀនប្រែតាហោះទេខ្ញុំកូនណាដាក់សំឡេងកូនម្ចាស់ក្នុងបាសហើយបើកសំឡេងខ្លាំងខ្លាំងប្រយ័ត្នគេជេរខ្ញុំមែនគេជេរអាត្មាជេរខ្ញុំអ្នកមិនខ្វល់ពីនយោបាយទៅនៅលើមេឃពេលខ្លះមិនមែនគាត់មិនចង់ចូលរួមទេតែគ្រូឬលោកគ្រូរបស់គាត់មិនអោយចូលរួមដោយធ្វើនយោបាយជាដើមអូខ្ញុំទៅរស់នៅជាមួយគ្រូមិញខ្ញុំរឿងគ្រូយើងទទួលយកចំណុចដែលល្អតើមានគ្រូណាជាម្ចាស់លើយើងអត់ទេអាត្មាធ្លាប់រៀនពីគ្រូគ្រូរបស់អាត្មាឈ្មោះលោកគ្រូភុងសវណ្ណនៅវត្តកូលតឹងលោកជាភិក្ខុប្រតិបត្តិល្អឆ្លាញ់ធម៌ឆ្លាញ់វិន័យលោកគ្រូតនមនសាយក៏ជាភិក្ខុឆ្លាញ់ធម៌វិន័យលោកគ្រូមិត្តសាន3 4អង្គហ្នឹងហើយនឹងគ្រូនៅប្រទេសថៃ3 4អង្គទៀតពេលដែលអ្នកណាមួយនិយាយពីលោកអាត្មាអត់មានលំអៀងទេខាងអ្នកនិយាយពីដើមគ្រូអញអញត្រូវទៅសອບនឹងអត់ទេស្ដាប់ពីគេនិយាយខុសនិយាយត្រូវជួនកាលលោកគ្រូអញមានខុសពេលដែលគេទៅសារលោកគ្រូក៏គួរគិតទៀតគេបញ្ចូលលោកគ្រូអញទៅដឹងអត់មានលំអៀងថានេះគ្រូអញប៉ះគ្រូអញបានទេគេនិយាយប៉ះគ្រូអញបានអត់ទេគិតរឿងខុសរឿងត្រូវខុសត្រូវគឺជាគ្រូគឺជាព្រះរបស់អ្នកមនុស្សខ្មែរយកការខុសការត្រូវជាធំទើបអាចរស់សុខទើបអាចរកផ្លូវចេញបានខុសត្រូវខុសត្រូវរឿងគ្រូនឹងជាចំណែកមួយដែលផ្ដល់ឲ្យយើងមានភាពត្រឹមត្រូវប៉ុន្តែមិនមែនភាពត្រឹមត្រូវរបស់យើងគឺនៅលើគ្រូទេបើគ្រូយើងចូលទើបយើងចូលបើគ្រូថាទេកុំសូម្បីថាការចូលរួមនយោបាយជារឿងត្រឹមត្រូវដែរបើគ្រូថាកុំទេយើងអត់ចូលទេព្រោះគ្រូថាមិនឲ្យចូលសំខាន់រឿងយើងអិសរៈលើខ្លួនឯងអញពេញចិត្តរឿងត្រឹមត្រូវតើត្រូវអញទៅហើយតើត្រូវអញទៅហើយហើយតើខុសអញថាហើយរឿងគ្រូទុកម្ដុំគ្រូជាចំណាយមួយនៃការផ្ដល់ចំណេះដឹងផ្ដល់ភាពត្រឹមត្រូវឲ្យប៉ុន្តែមិនគ្រប់គ្រូទេណាប៉ុន្តែមិនមែនគ្រូជាម្ចាស់លើអញទេតើខុសអញបដិសេធណានានិយាយពីគ្រូអញក៏ដោយអញមិនអាចចោទគេតែម្ដងបានទេអញស្ដាប់អញគ្រប់ភាពត្រឹមត្រូវរបស់គេតើគេនិយាយមានហេតុមានផលអត់ខុសឬត្រូវកុំព្រោះតើគ្រូបោះខ្លួនហើយចោទគេខុស